ក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមបានកាយវាចានិងចិត្តសូមជម្រាបសួរដល់បងប្អូនជនរួមភាសា នេះគឺជាការផ្សាយអំពីរដ្ឋធម្មនុញ្ញដែលតែងតែធ្វើនៅម៉ោង12កន្លះរហូតដល់1កន្លះរៀងរាល់ថ្ងៃជាការចែករំលែកអំពីរដ្ឋធម្មនុញ្ញនេះដែលជាច្បាប់មេដែលជាច្បាប់កំពូលក្នុងការបង្កើតបានច្បាប់តូចៗនានានៅក្នុងការដឹកនាំជាតិខ្មែរដូច្នេះឯកសារនេះគឺជាឯកសារឬគុលបើចង់ឲ្យមានច្បាប់តូចៗដែលបង្កើតឡើងមានធម្មនុញ្ញភាពហើយរដ្ឋធម្មនុញ្ញនេះត្រូវធានាថាកើតត្រឹមត្រូវតាមរូបមន្តអញ្ចឹងហើយបានជាពួកយើងធ្វើការចែកចម្លែកអំពីខ្លឹមសារនៃរដ្ឋធម្មនុញ្ញនេះដើម្បីរកមើលថាតើចំណុចណាដែលបានកើតចេញពីរូបមន្តនៃរដ្ឋធម្មនុញ្ញនេះហើយមើលទៅទៀតថាតើច្បាប់តូចៗដែលបានបង្កើតឡើងវាជាច្បាប់ដែលមានធម្មនុញ្ញភាពដែរឬទេពួកខ្ញុំគឺកំពុងតែស្ថិតនៅនេះគឺជំហៀងនៃផ្ទះរបស់លោកតាហេងសំរិននៅខេត្តត្បូងឃ្មុំមកទីនេះគឺជាការរៀបចំវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991មកដល់អ្នកត្បូងឃ្មុំពួកយើងនឹងបន្តដំណើរទៀតគឺថ្ងៃខាន់ស្អែកនឹងទៅដល់ខាងស្វាយអន្ទោខេត្តព្រៃវែងចំនួន2ថ្ងៃគឺថ្ងៃទី13ថ្ងៃ14ខែកុម្ភៈឆ្នាំ2023ណាអ្នកស្វាយអន្ទោនិងបងប្អូនដែលចង់ចូលរៀនក្នុងថ្ងៃ13ថ្ងៃ14ខែកុម្ភៈនេះអាចប្រាប់បានពួកយើងបានធ្វើការចែករំលែកអំពីរដ្ឋធម្មនុញ្ញនេះក៏មកដល់ត្រង់មាត្រា39ដែលនិយាយអំពីវិធីសាស្ត្រនៃការដែលយើងអាចប្តឹងផ្តល់ទាមទារតវ៉ាទៅមន្ត្រីរដ្ឋទៅស្ថាប័នរដ្ឋដែលធ្វើខុសពីដំណើរការនីតិវិធីអញ្ចឹងថ្ងៃនេះនឹងចែករំលែកថាតើស្ថាប័នបែបណាដែលធ្វើខុសនីតិវិធីហើយយើងជាពលរដ្ឋអាចប្តឹងបានទៅពូសាទសម្អាតបងប្អូនជនរួមភាសាហេតុអ្វីបានជារដ្ឋធម្មនុញ្ញខ្មែរគឺបានដាក់ថាជារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានៅពេលដែលមានអ្នកខ្លះមានបុគ្គលខ្លះបានបញ្ជាក់ថាអរដ្ឋធម្មនុញ្ញនេះគឺបង្កើតយោងតាមកិច្ចព្រមព្រៀងប៉ារីសហើយអ្នកមីងម៉ាថាហូអ្នកមីងសៀងហ៊ុនតើការមានព្រះមហាក្សត្រនៅក្នុងប្រទេសខ្មែរវាអាចប៉ះពាល់ដល់ដំណើរការប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកដែរទេបងលូនបងសុភីចាស់មីនលទ្ធិប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកដំបូងគេគឺមានច្បាប់ប្រជាធិបតេយ្យនេះគឺជារឿងដំបូងមានច្បាប់ប្រជាធិបតេយ្យបានន័យថាច្បាប់ដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើជាម្ចាស់ប្រទេសម្ចាស់នៃអំណាចទាំងអស់ជាម្ចាស់នៃអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការនេះមួយគឺមានច្បាប់ប្រជាធិបតេយ្យបងសុភី2គឺលកឹកណាអំណាចកំពូល3គឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការឯករាជ្យដាច់ដោយឡែកពីគ្នា
ហើយអនុវត្តការងារទួលនីតិតាមវិជាជីវៈក្រមសីលធម៌នោះហើយហៅថាជាប្រទេសប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកទី3គឺប្រជាពលរដ្ឋត្រូវតែធ្វើជាម្ចាស់អំណាចដោយតម្រូវឲ្យពលរដ្ឋអាចប្រើប្រាស់អំណាចតាមរយៈប្រជាពលរដ្ឋឯកតនាមប្រជាពលរដ្ឋនីតិរដ្ឋនិងប្រជាពលរដ្ឋសកម្ម4គឺអនុញ្ញាតឲ្យគណៈបកនយោបាយចូលរួមប្រគួតប្រជែងជាមួយគ្នាដោយសេរីដោយស្មើភាពចំពោះមុខច្បាប់4មានអ្នកសង្កេតការណ៍ជាតិអន្តរជាតិមានគោជោបឯករាជ្យមាននៅអាញាធរមានសមត្ថកិច្ចជាស្ថាប័នសាធារណៈមិនមែនជាស្ថាប័នដែលកាន់ជើងបពុះក្រមនិន្នាការនយោបាយឬក៏ជាបិសាចក៏អីបិសាចបពុះបិសាចនិន្នាការនយោបាយបិសាចគ្រប់សមត្ថឬក៏ជាអាយ៉ងបរទេសទីគឺប្រទេសត្រូវតែឯករាជ្យបើប្រទេសមិនឯករាជ្យទេយើងគ្មានទេប្រជាធិបតេយ្យសេរីភូប៉ាព្រោះប្រទេសយើងត្រូវបានបរទេសដឹកនាំហើយបងប្អូននេះគឺជាគន្លឹះ5យ៉ាងរឿងមានព្រះមហាក្សត្រឬក៏គ្មានក៏វាមិនចម្លែកដែរជប៉ុនក៏គេមានព្រះមហាក្សត្រចក្រភពអង់គ្លេសក៏គេមានព្រះមហាក្សត្រស៊ុយអែតក៏មានព្រះមហាក្សត្រណូវេក៏គេមានព្រះមហាក្សត្រតែលកឹកណាដែលច្បាប់ប្រជាធិបតេយ្យរបស់គេនោះគឺជាច្បាប់ប្រជាធិបតេយ្យលកឹកណាអំណាចកម្ពុជាទាំង3របស់គេគឺជាអំណាចឯករាជ្យលកឹកណាប្រជាពលរដ្ឋចេះប្រើប្រាស់អំណាចរបស់ខ្លួនប្អូនរិនរៈស្រីនិចបាត់ទៅណាយូរមករយៈពេលបងធីតាដូច្នេះការមានព្រះមហាក្សត្រគ្មានព្រះមហាក្សត្រមិនសំខាន់ទេបើការណាមានព្រះមហាក្សត្រតែព្រះមហាក្សត្រគោរពតាមគោលការណ៍អំណាចមិញទាំង5នោះគឺប្រទេសខ្មែរនៅតែជាប្រទេសប្រជាធិបតេយ្យតែបើគ្មានព្រះមហាក្សត្រក៏ដោយតែប្រទេសខ្មែរនៅក្រោមគណៈបកនយោបាយជាអ្នកបញ្ជាទោះបីជាអត់ព្រះមហាក្សត្រក៏ខ្មែរនៅតែបដិការដែរអញ្ចឹងរបបគុំមនីសបាយការសក្តិភូមិវាអត់តឹងទៅនឹងមានឬក៏គ្មានព្រះមហាក្សត្រឡើយបងផ្លុងកំហួរឥឡូវនេះពួកយើងកំពុងបកស្រាយចែករំលែកជូនបងប្អូនជនរួមភាសាអំពីរដ្ឋធម្មនុញ្ញជំពូកទី3អំពីអំណាចពលរដ្ឋគឺសិទ្ធិនិងករណីយកិច្ចរបស់ពលរដ្ឋតែដោយសារតែពួកខ្ញុំទើបតែនិពន្ធចម្រៀងបាន4បទទៀតហើយឥឡូវនេះសូមជូនបងប្អូនឲ្យស្ដាប់ចម្រៀងមួយដែលពួកយើងបានឡើងទៅប្រាសាទព្រះវិហារថ្ងៃមុនហើយបានច្រៀងបាន2បទហើយនៅសល់3បទទៀតតែឮសូររបស់បងប្អូនមួយចំនួនក៏បាននិពន្ធទៅដែរចុងចម្រៀងនេះច្រៀងដោយបងផានិតអ្នកពូស័តដែលមានខ្លឹមសារទាំងត្រង់ដូចតទៅនៅចំពោះមុខផ្ទះលោកតាហេងសម្រាប់បងប្អូនសក់មេឃចំផងបងបាទី
លណារំលឹកចាំងច្បាស់ប្រសាទចំណាំងភ្នំព្រះវិហារតែគូឲ្យស្ដាយទឹកដីបាត់បង់មន្ត្រីស្មោះត្រង់រងទៀតបងប្អូនមកបត់នេះក៏នេះធ្វើពីនិពន្ធចប់ដែរណាអ
កណ្ដាលនឹងពីខ្លួនខ្លះប្រឹងកិច្ចគួនខ្លះរងគ្រោះស្ទួនពួកប្រៃខាងកាត់ហើយប្រៃខាងលិចជាយាមបងកើតរូបភាពមើលទៅអូឆោតព្រំលីកំណាត់ឲ្យខ្មែរបែកបាក់បបិទ្ធរលត់ជាតិនឹងរលាយច្បាប់ជាតិពនរីច្បាប់ជាស្រឡាញ់ម៉ែលែងជុំពាំងបរទេសមានពៀនប្រឹងដាំងអន់ទាំងឲ្យតែពរត់ឈឺចាំងកាពីឆាន់ទាំងបាត់ណាមកៅមួយចាំខ្មែររួមគ្នាដោយច្បាប់អាជ្ញា23តុលាសិលធម៌បញ្ញានឹងអាចលើកទូមកគ្រប់ទិសទីទៅជុំត្រៃជួយហើយភាពចិត្តខ្មែរតែមួយម៉ែជំនន់ក្រោយរបានស្គងតានទឹកដីត្រូវបំបាយជា3-4បាយតែនងខ្លួនជាតាអង្គរួនម៉ែគ្រប់គ្រប់ប្រាណប្រើច្បាប់យកស្នេហ៍សັບព្រើឲ្យបានខ្មែររួមគ្នាគ្រប់សន្តានជួយជាតិតាមតាទុកសហានេរបងប្អូនជំរួមភាសាបាទនេះគឺបងផនិតទៅតែច្រៀងចប់មិនទាន់បានកាត់តដើម្បីឲ្យបងប្អូនបានស្ដាប់នៅក្នុងពេជ្រពីសញ្ញាសន្តិភាពទីក្រុងប៉ារីទេបទនេះជាចំណងដៃចេញមកពីដំណើរទៅព្រះវិហារដែលដំណើរទៅព្រះវិហារនេះព្រោះយើងបានឲ្យឈ្មោះថាកតញ្ញូកតវេទីសងគុណដូនតាព្រោះច្បាប់អញ្ចឹងទន្ទឹមនឹងការដែលពួកយើងទៅវិហារអំពីប្រវត្តិសាស្ត្រអំពីវប្បធម៌អក្សរថ្មគឺការចែកចំណែកមកវិញគឺមានទម្រង់ខុសៗគ្នាបងប្អូនខ្លះក៏ធ្វើជាកំណាព្យចម្រៀងការសរសេរជាអត្ថបទការចែកចំណែកនៅក្នុងវីដេអូខ្លីជាដើមកម្មវិធីដែលមានឈ្មោះថាកតញ្ញូកតវេទីសងគុណដូនតាព្រោះច្បាប់គឺពួកយើងមានបំណងក្នុងការបន្តធ្វើទៅទៀតគឺធ្វើលើកទី3នៅក្នុងធ្វើលើកទី3គឺពួកយើងកំពុងតែរកតំបន់ណាមួយដែលពួកយើងអាចឆ្វេងយល់អំពីរបៀបនៃការដឹកនាំខ្មែរអញ្ចឹងប្រហែលជាតំបន់លង្វែកគឺពួកយើងច្បាស់ថាទៅទីនោះក៏ប៉ុន្តែមិនទាន់បានច្បាស់ថាពួកយើងនឹងអាចទៅក្នុងខែណាបានអាចខែពិសាបូជាក៏មិនទាន់បានច្បាស់ប្រកបដែរនឹងជួនដំណឹងទៅបងប្អូនជនរួមភាសា
ត្រឡប់មកដល់ការចែករំលែកថ្ងៃនេះបន្តទៀតពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រដែលពួកយើងអាចបដិងផ្ដល់បានពួកបងប្អូននៅពេលដែលអត់ទាន់ដែលអានអំណាចរបស់ពលរដ្ឋនៅក្នុងច្បាប់យើងចេះថាយើងជាពលរដ្ឋគ្មានអំណាចទាំងយើងអត់ដែលបានប៉ះច្បាប់ទាល់តែសោះឬក៏យើងជឿតាមគេទាំងគ្រាន់តែឮថាពលរដ្ឋមានអំណាចតែមួយថ្ងៃក្នុងថ្ងៃបោះឆ្នោតបានហើយទាំងអត់ដែលបានមកឃើញអសរយល់អត្ថន័យដែលជំរំតែបង្កើតបានរដ្ឋធម្មនុញ្ញមួយនេះមិនមែនអង្គុយសុកសុកនៅឃើញហើយអាចបង្កើតរដ្ឋធម្មនុញ្ញនេះបានទេគឺលុះត្រាណាតែមានការពុះពៀរការខិតខំបន្សល់ទុករបស់វីរៈជននិងបុរៈជនខ្មែរទើបអាចបង្កើតបាននៅរដ្ឋធម្មនុញ្ញមួយនេះចឹងហើយបានជាយើងការពារនៅមរតកដែលបានសេសសល់សម្រាប់ពួកយើងអញ្ចឹងការដែលយើងចង់ដឹងថាយើងជាពលរដ្ឋមានអំណាចឬក៏គ្មានអំណាចយកមកអានច្បាប់សិនចាំជឿចាំវិភាគចាំវិនិច្ឆ័យតទៅទៀតអញ្ចឹងថ្ងៃនេះគឺពួកយើងបន្តចែកចំណេញនៅត្រង់មាត្រា39នៃឯកសាររដ្ឋធម្មនុញ្ញជំពូកទី3ព្រោះនៅក្នុងជំពូកទី3មានទាំងអស់គឺមាត្រា31រហូតដល់មាត្រា50មាត្រា39គឺប្រជាពលរដ្ឋខ្មែរមានសិទ្ធិប្តឹងបរិហារប្តឹងតវ៉ាឬប្តឹងទារសំណងជួសជុលការខូចខាតដែលបណ្ដាលមកពីអំពើខុសច្បាប់របស់អង្គការរដ្ឋរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះការដោះស្រាយបណ្ដឹងតវ៉ានិងជួសជុលនិងសំណងជួសជុលការខូចខាតជាសមត្ថកិច្ចរបស់តុលាការបងប្អូនស្ដាប់មិញពួកយើងទាំងពីរពន្យល់ក្បួនប្តឹងនាយករដ្ឋមន្ត្រីក្បួនប្តឹងរដ្ឋមន្ត្រីប្តឹងចៅក្រមក្រឡាបញ្ជីប្តឹងប្រធានសភាសមាជិកសភាជាដើមឥឡូវថ្ងៃនេះគឺយើងនិយាយអំពីក្បួននៅក្នុងរដ្ឋធម្មនុញ្ញម្ដងម្សិលមិញគឺក្បួនពលាយបានន័យថាយើងមិនចាំបាច់ប្រើតែតាមរដ្ឋធម្មនុញ្ញមាត្រា39នេះទេបានន័យថាយើងប្រើក៏បានប៉ុន្តែក្បួននៅក្នុងរដ្ឋធម្មនុញ្ញនេះគឺនិយាយតែអំពីតុលាការតែប៉ុណ្ណោះដោយរដ្ឋធម្មនុញ្ញជឿជាក់ថាតុលាការជាតុលាការឯករាជ្យម្សិលមិញពួកខ្ញុំបានចែករំលែកនោះគឺក្រៅពីតុលាការខ្មែរដោយពួកយើងអាចប្រើប្រាស់របៀបផ្សេងទៀតតែសូមរំលឹកដូចសភាបានបញ្ជាក់មុននេះណាអ្នកមីងសៀងហ៊ុនអត់ទេបងអ្នករំលឹកតែសភាអាចរំលឹកបានគឺត្រង់ដែលសភាបញ្ជាក់ថាពេលដែលបងប្អូនមិនទាន់បានរៀនរដ្ឋធម្មនុញ្ញទេបងប្អូនថាខ្លួនឯងអត់មានអំណាចអានរដ្ឋធម្មនុញ្ញសិនបានអត់អានរដ្ឋធម្មនុញ្ញសិនសិក្សាឆ្វេងយល់សិនបានអត់បងខឹមសត្វតបងជ្រឹងឃីមយើងជាពលរដ្ឋខ្មែរមានអំណាចហើយតែយើងដើរនិយាយថាអត់អំណាចតើអាចោលលួចជាតិវាសบายឬក៏ពិបាកចិត្តមន្ត្រីមេដឹកនាំដែលជាបិសាចកៅអីបិសាចបាក់ពួកតើពួកគេសบายឬក៏ពិបាកចិត្តបងលូនសូមអញ្ជើញបងប្អូនពេលដែលយើងជាពូជខ្មែររដ្ឋធម្មនុញ្ញបានសរសេរអំពីអំណាចពលរដ្ឋតែយើងជាពលរដ្ឋបែរទៅជាដើរនិយាយប្រាប់គេថាពលរដ្ឋគ្មានអំណាចពលរដ្ឋគ្មានអំណាច
តើពួកចៅលួចជាតិពួកបិសាចទាំងឡាយតើគេសប្បាយចិត្តឬក៏ពិបាកចិត្តបងប្អូនអាចឆ្លើយថាចៅលួចជាតិនិងចៅលួចជាតិពិតជារីករាយមែនទែនពេលដែលប្រជាពលរដ្ឋមិនចេះប្រើអំណាចចម្លើយទី2ឆ្លើយថាចៅលួចជាតិបិសាចលួចជាតិពួកគេមិនដែលសប្បាយចិត្តទេនៅពេលដែលឃើញពលរដ្ឋអត់ចេះច្បាប់នោះគេចង់ណាស់ឲ្យពលរដ្ឋចេះច្បាប់ចម្លើយទី3បងប្អូនថាសុចិពលិសិនព្រោះអត់ចេះណាអញ្ចឹងសុំសុចិពលិសំណួរទី2បងប្អូនជំនួសភាសាអ្នកដែលថាមន្ត្រីមេដឹកនាំរំលោភអំណាចតើពួកយើងស្គាល់អំណាចនឹងហើយនៅបានពិហានអះអាងថាគេរំលោភគេរំលោភអំណាចគេដឹងថារំលោភហើយអានឹងគេត្រូវរំលោភហើយប៉ុន្តែយើងបានរៀនចេះហើយនៅថាតើពួកគេរំលោភអំណាចនឹងតើរំលោភអំណាចអ្វីខ្លះតើអ្នកបានដឹងអំពីនីតិវិធីប្តឹងដើម្បីរំលាយអំណាចគេហើយនៅថ្ងៃនេះមានត្រា39គឺជូនបងប្អូនតាមរដ្ឋធម្មនុញ្ញអំពីក្បួនដើម្បីបញ្ចប់ការរំលោភអំណាចរបស់មន្ត្រីមេដឹកនាំខ្មែរដែលនៅក្នុងនេះពួកយើងនឹងចែកម្ដងមួយកថាខមួយកលបាសម្ដងមួយលបាសពឹងសុភាអានឡើងវិញក្រោយផ្ទះក្រោយខ្នងខ្ញុំនេះគឺផ្ទះលោកហេងសំរិនតែមានអ្នកខ្លះអះអាងថាលោកហេងសំរិនគឺដណ្ដើមដីយួននៅមិនដឹងជាគាត់នឹងកើតមកពីអីខ្ញុំមិនជឿថាកើតមកពីមនុស្សខ្មែរទេប៉ុន្តែមិនដឹងថាគាត់កើតមកពីអីគាត់មិនដឹងថាមែនកើតមកពីមនុស្សខ្មែរវាមិនមែនទេមិនទេកាត់មកពីលាមកឆ្កែក៏នៅតែល្អដែរនេះដល់ក្របីមួយនេះដើរជុំវិញបឹងហើយវារោគគ្នាវាមិនឃើញសោះតែបងប្អូនវាវារត់រោគគ្នាវារហូតតែខ្ញុំមិនដឹងថាតើជួយយ៉ាងម៉េចណាវាដើរជុំវិញមកជុំពីជុំហើយវាគិតទៅពីរត់ហើយវាស្រែករហូតវាដើរជុំវិញចាស់លោកតាហេងសំរិនបុកឡានបុកអីឥឡូវហើយតែមិនដឹងតែជួយយ៉ាងម៉េចទេពូរបស់ម្ចាស់អត់នៅវាគិតតែពីរត់ណាពួកយើងអត់មានចូលទេវាក៏វត្តយើងប្របីពេលខ្លះបាទផ្ទះបុរាណមិនមែនទេមិនមែនផ្ទះបុរាណទេគឺគ្រាន់តែក្បាច់ខ្មែរលាយក្បាច់បតីខ្លះបងសាវិតផ្ទះលោកហេងសំរិននេះនៅដីភូមិគាត់ណាយើងហៅតែផ្ទះទៅកសាងនឹងតែពួកយើងពួកមិញកលឹងហើយបានធ្វើវីដេអូខ្លីតាមព្រំដែនដែរចាំបង្ហោះជូនឲ្យមើលណាបង្ហោះរួចហើយបងជឿងឃីមបងសែមសុខូតោះឥឡូវអបួរគ្នាសុភាពឹងសុភាហើយអញ្ជើញចោះមេត្រា39ថាពូជខ្មែរនេះមានអំណាចអាចប្តឹងអាចប្តឹងអង្គការរដ្ឋផងអាចប្តឹងមន្ត្រីដែលជាបុគ្គលិកធ្វើការងារអង្គការរដ្ឋផងឥឡូវសូមអានហើយចាំពន្យល់មួយពាក្យនិងមួយឃ្លាម្ដងមួយឃ្លាម្ដងសូមអញ្ជើញមាត្រា39នៃឯកសាររដ្ឋធម្មនុញ្ញនៅជំពូកទី3បងប្អូនជំនួនភាសាជំពូកទី3អំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋខ្មែរមាត្រា39ណាបងប្អូនត្រៀមសុចិពលិជាមួយគ្នាខ្ញុំសូមអានមាត្រា39នេះគឺជាជំពូកទី3អំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋខ្មែរមាត្រា39
្រជាពលរដ្ឋខ្មែរមានសិទ្ធិប្តឹងបរិហារប្តឹងតវ៉ាឬប្តឹងទារសំណងជួសជុលការខូចខាតដែលបណ្ដាលមកពីអំពើខុសច្បាប់របស់អង្គការរដ្ឋរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះការដោះស្រាយបណ្ដឹងតវ៉ានិងជួសជុលសំទោសនិងសំណងជួសជុលការខូចខាតជាកម្មសិទ្ធិរបស់តុលាការឥឡូវខ្ញុំសូមបកត្រង់ពាក្យថាប្រជាពលរដ្ឋខ្មែរនៃមាត្រា39នេះពេលដែលសំដៅដល់ប្រជាពលរដ្ឋខ្មែរនេះបងប្អូនគឺប្រជាពលរដ្ឋខ្មែរដែលមានចែងនៅក្នុងមាត្រា31ទាំងស្រុងហៅថាប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋខ្មែរមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់មានសិទ្ធិសេរីភាពមានករណីកិច្ចដូចគ្នាទាំងអស់អញ្ចឹងបានថាមនុស្សចាស់ក្តីយុវជនក្តីវាមិនអាចដោយសារតែវ័យរបស់អ្នកចាស់ពេកឬក៏ក្មេងពេកហើយអ្នកថាអ្នកគ្មានកាតព្វកិច្ចចំពោះជាតិទេណាពពោះក្នុងច្បាប់បានបញ្ជាក់ហើយថាមានកាតព្វកិច្ចដូចគ្នាទាំងអស់ពោះជាការចូលរួមសងគុណជាតិបន្តដោយឥតប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនានិន្នាការនយោបាយដើមកំណើតជាតិឋានៈសង្គមធនធានឬស្ថានភាពឯទៀតឡើយការប្រើសិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ៗមិនត្រូវឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពអ្នកដទៃឡើយការប្រើសិទ្ធិសេរីភាពនេះត្រូវប្រព្រឹត្តតាមលក្ខខណ្ឌកំណត់ក្នុងច្បាប់អញ្ចឹងនេះហើយជានិយមន័យនៃពាក្យថាប្រជាពលរដ្ឋខ្មែរបងប្អូនឥឡូវសូមបន្តរឿងមួយលបាក់ខាងដើមសូភាមួយលបាក់ខាងដើមសរសេរថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិដាក់បដិងបរិហារមិនមែនបរិហារគេទេណាកម្មភេទចាំមកវិញបងសុផាត់យេនបដិងតវ៉ាឬក៏បដិងទាសំណងជួសជុលការខូចខាតដឹងទាសំណងជួសជុលការខូចខាតដែលបណ្ដាលមកអំពីអំពើខុសច្បាប់របស់អង្គការរដ្ឋបញ្យលអង្គការរដ្ឋតិចសិនណាសុភីឲ្យចាំបញ្យលរឿងបដិងបរិហារនឹងអីរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះអញ្ចឹងបញ្យលត្រឹមអង្គការរដ្ឋអង្គការសង្គមនិងបុគ្គលិកនៃអង្គការទាំងនោះមកកលក្ខណៈសិនសូមជួយសុភីបញ្យលមុនចុះបងប្អូនជនរួមភាសានៅពេលដែលយើងសំដៅទៅដល់អង្គការរដ្ឋគឺមានន័យថាគឺគ្រប់ស្ថាប័នម្ដងទៀតអង្គការរដ្ឋបញ្ជាក់នៃអត្ថន័យគឺត្រង់ថាគឺជាស្ថាប័នសាធារណៈចាប់តាំងពីកម្រិតថ្នាក់ក្រោមឡើងរហូតទៅដល់ថ្នាក់លើដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់ជាតិខ្មែរនេះហៅថាអង្គការរដ្ឋដោយក្នុងនោះគឺមានអង្គការនីតិបញ្ញត្តិអង្គការ
នីតិប្រតិបត្តិអង្គការតឡាកាដែលទាំងអង្គការនីតិបញ្ញត្តិនីតិប្រតិបត្តិអង្គការតឡាកាគឺរាប់ចាប់តាំងពីថ្នាក់ក្រោមបំផុតរហូតទៅដល់ខ្ពស់បំផុតហៅថាអង្គការរដ្ឋហើយមានអង្គការរដ្ឋហ្នឹងគឺនិយាយទៅថ្នាក់ខ្ពស់ទេណាគឺតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើឲ្យតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់ផ្នែកខ្មែរទី4ជាឧទាហរណ៍អង្គការរដ្ឋគឺសំដៅទៅដល់កោជបក៏ហៅថាជាស្ថាប័នជាអង្គការរដ្ឋដែរព្រោះនៅក្រោមច្បាប់នៃការគ្រប់គ្រងរបស់ច្បាប់ខ្មែរក្រមប្រឹក្សាធម្មនុញ្ញក៏ហៅថាជាអង្គការរដ្ឋហើយក្រមប្រឹក្សាធម្មនុញ្ញនៅស្ថិតនៅក្រោមការអនុវត្តរបស់ច្បាប់ខ្មែរនឹងអញ្ចឹងហៅថាអង្គការរដ្ឋដូច្នេះពេលដែលយើងនិយាយអំពីអង្គការរដ្ឋយើងនិយាយពីពីរកន្លឹះឬក៏ធៀបផ្សំពីរទី1គឺជាស្ថាប័នសាធារណៈបើជាស្ថាប័នសាធារណៈមានបានន័យថាជារបស់បុគ្គលឯកជនណាម្នាក់ទេឧទាហរណ៍មិនសល់មិញពួកយើងទៅចូលនៅមុខសាលារៀនគឺជាស្ថាប័នសាធារណៈពលរដ្ឋមានសិទ្ធិនៅក្នុងការប្រើប្រាស់នៅស្ថាប័នសាធារណៈមួយនេះឧទាហរណ៍មន្ទីរពេទ្យជាស្ថាប័នសាធារណៈអញ្ចឹងហើយបានជាយើងជាពលរដ្ឋមានសិទ្ធិទៅដល់មន្ទីរពេទ្យយើងនៅព្រៃវែងក៏យើងមិនមែនជាអ្នកស្រុកព្រៃវែងមិនមែនជាអ្នកត្បូងឃ្មុំក៏យើងអាចប្រើមន្ទីរពេទ្យនៅត្បូងឃ្មុំបានពីព្រោះវាគឺជាស្ថាប័នសាធារណៈដូច្នេះជាស្ថាប័នរដ្ឋជាហៅថាស្ថាប័នសាធារណៈដូច្នេះពេលដែលនិយាយអំពីអង្គការរដ្ឋគឺសំដៅដល់ស្ថាប័នសាធារណៈរាប់ចាប់តាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើហើយស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់ខ្មែរទាំងអស់ចា៎ជំនុំភាសាអង្គការបកមកថាស្ថាប័នរដ្ឋគឺនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញអង្គការស្ថាប័នរដ្ឋគឺជាស្ថាប័នសាធារណៈដែលនៅក្រោមឬក៏ចំណុះឲ្យច្បាប់រដ្ឋធម្មនុញ្ញហើយដែលរដ្ឋធម្មនុញ្ញត្រូវដើរស្របតាមកិច្ចព្រមព្រៀងប៉ារីសបងប្អូនជំនួយភាសាអង្គការរដ្ឋវាមានចំណុះឲ្យទៅដល់ស្ថាប័នកំពូល3របស់ជាតិគឺអង្គការនីតិបញ្ញត្តិអង្គការនីតិប្រតិបត្តិនឹងអង្គការតឡាកាក៏ប៉ុន្តែមិនមែនមានតែអង្គការ3នេះឬក៏មានតែស្ថាប័ន3នេះគឺហៅថាអង្គការរដ្ឋទេអមៃមិញគឺអង្គការដើម្បីដឹកនាំប្រទេសហៅថាអង្គការអំណាចកម្ពុជាទាំង3របស់ជាតិប៉ុន្តែមានអង្គការកោជបក៏ជាអង្គការដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺជាស្ថាប័នរដ្ឋដែរអង្គការធម្មនុញ្ញហៅថាក្រមប្រឹក្សាធម្មនុញ្ញក៏អង្គការរដ្ឋដែរអង្គការព្រះមហាក្សត្រព្រះមហាក្សត្រដែលមានស្ថាប័នព្រះមហាក្សត្រនោះក៏ជាអង្គការរដ្ឋដែរណាបើយើងនិយាយអំពីក្រមរដ្ឋសភាព្រឹទ្ធសភាគឺមានស្ថាប័នរដ្ឋសភាព្រឹទ្ធសភាតាមខេត្តនីមួយនីមួយណាមានមណ្ឌលតំណាងរាស្ត្រតាមខេត្តនីមួយនីមួយអាហ្នឹងគឺជាអង្គការរដ្ឋតែចំណុះឲ្យសមាជិកចំណុះឲ្យស្ថាប័នរដ្ឋសភានិងព្រឹទ្ធសភាចំណែកឯមន្ត្រីភូមិមន្ត្រីឃុំមន្ត្រីស្រុកការិយាល័យស្រុករបស់មន្ទីរក្រមអាវ៉ាតមន្ទីរក្រសួងមន្ទីរក្រមអាវ៉ាតក្រសួងសុខាភិបាលទុរគមេនីយគមហិរញ្ញវត្ថុសេដ្ឋកិច្ចក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងសន្តិក្រសួង
សារពព័ន្ធមានក្រសួងព័ត៌មានក្រសួងកសិកម្មឡាក់នោះគឺចំណោះឲ្យគណៈរដ្ឋមន្ត្រីចូលនៅក្នុងគណៈរដ្ឋមន្ត្រីហ្នឹងគឺក្រោមអាវាតរបស់នាយករដ្ឋមន្ត្រីនេះហើយហៅថាអង្គការរដ្ឋអង្គការរដ្ឋមួយទៀតគឺអង្គការតឡាការមានតឡាការដំបូងនៅខេត្តនីមួយៗហ្នឹងក៏អង្គការដែរអង្គការឧទោនៅបាត់ដំបងឧទោនិងកំពង់សោមឧទោនិងត្បូងឃ្មុំទីខេត្តដែលខ្ញុំកំពុងឈរនេះនឹងឧទោនិងព្រំពេញហើយនឹងអង្គការតឡាការកំពូលនោះហើយហៅថាអង្គការរដ្ឋគឺវាមានបណ្ដាញចំណោះឲ្យវាទៅវិញទៅមកប៉ុន្តែបើកាលណាបងប្អូនភ្លេចនៅអង្គការព្រះមហាក្សត្រអង្គការស្ដេចអង្គការគោជោបគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានឃុំមានគោជោបខេត្តនិងគោជោបជាតិនោះគឺជំនួមប្រសាទរដ្ឋអធិរាជមន្ទីរពេទ្យរដ្ឋគឺនៅក្រោមមន្ទីរសុខាភិបាលមន្ទីរសុខាភិបាលនៅក្រោមក្រសួងសុខាភិបាលអញ្ចឹងក្រសួងសុខាភិបាលគឺនៅក្រោមគណៈរដ្ឋមន្ត្រីអានឹងអង្គការរដ្ឋអង្គការរដ្ឋគឺជាស្ថាប័នដែលចំណុះឲ្យអំណាចកម្ពុជាទាំង3ហើយនឹងអង្គការមួយចំនួនទៀតដែលខ្ញុំកំពុងរៀបរាប់ទាំងគោជោបទាំងក្រមប្រសាទធម្មនុញ្ញទាំងព្រះមហាក្សត្រអង្គការរដ្ឋគឺជាអង្គការសាធារណៈអង្គការរដ្ឋជាអង្គការសាធារណៈដែលចំណុះឲ្យច្បាប់រដ្ឋធម្មនុញ្ញណាបាទអង្គការសង្គមអង្គការសង្គមគឺមានអង្គការសង្គមស៊ីវិលអង្គការសហប្រជាជាតិក្រុមហ៊ុនឯកជននិងក៏អង្គការសង្គមដែរពាក្យថាអង្គការសង្គមគឺជាស្ថាប័នដែលមិនចំណុះឲ្យឬក៏មិននៅក្រោមការត្រួតត្រាបញ្ជាផ្ទាល់ពីអង្គការរដ្ឋក្រៅពីអង្គការរដ្ឋនឹងហៅថាជាអង្គការសង្គមឧទាហរណ៍អង្គការលីកាដូអង្គការអាត់ហុកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអង្គការនានាដែលបងប្អូនស្គាល់នៅក្នុងស្រុកខ្មែរក្រុមហ៊ុនសេលកាតក្រុមហ៊ុនស្មាតក្រុមហ៊ុនតូតាល់កាលតិចក្រុមហ៊ុន Amazon ក្រុមហ៊ុននានាគឺសុទ្ធតែជាអង្គការសង្គមអង្គការ UNESCO អង្គការ UNICEF និងហើយអង្គការសង្គមណោះអញ្ចឹងយល់ពីអង្គការរដ្ឋយល់ពីអង្គការសង្គមហើយសុភានៅក្នុងនេះក៏គេថាពលរដ្ឋខ្មែរអាចប្តឹងទាំងបុគ្គលិករបស់អង្គការរដ្ឋព្រោះថាបុគ្គលិករបស់រដ្ឋាការគឺចៅក្រមកាលាបញ្ជាព្រះអញ្ញាម្សិលមិញពួកខ្ញុំបញ្យល់ហើយយើងអាចប្តឹងបុគ្គលដែលជាបុគ្គលិករបស់ស្ថាប័នអង្គការរដ្ឋមិនថាសភាជាតិមិនថាបុគ្គលិករបស់គណៈរដ្ឋមន្ត្រីពុំមេភូមិមេឃុំរហូតដល់នាយករដ្ឋមន្ត្រីយើងអាចប្តឹងបានទាំងចៅក្រមកាលាបញ្ជារបស់រដ្ឋាការយើងអាចប្តឹងមន្ត្រីគយជោបយើងអាចប្តឹងមន្ត្រីព្រះមហាក្សត្រប្តឹងទាំងព្រះមហាក្សត្រយើងអាចប្តឹងទាំងក្រុមប្រឹក្សាធម្មនុញ្ញប្តឹងទាំងបុគ្គលិករបស់អង្គការក្រុមប្រឹក្សាធម្មនុញ្ញអង្គការសង្គមស៊ីវិលក៏យើងអាចប្តឹងទាំងអង្គការយើងប្តឹងទាំងបុគ្គលិកអង្គការយើងប្តឹងទាំងក្រុមហ៊ុនឯកជនយើងប្តឹងបានចុះយើងប្តឹងរឿងអីបានខ្លះសភានៅក្នុងឃ្លាមួយដែលគេសរសេរថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិប្តឹងបរិហារតើប្តឹងបរិហារសំដៅទៅលើប្តឹងលើរឿងអ្វីខ្លះហើយពលរដ្ឋខ្មែរអាចប្តឹងបាននឹងតើប្តឹងទៅលើករណីអ្វីខ្លះសូមជឿបងប្អូនជនរួមភាសានៅក្នុងការដឹងបរិហារបងប្អូនបើចង់ដឹងនិយមន័យហើយរបៀបរៀនបងប្អូនជួយចូលទៅក្នុង
ទំព័រមួយនៅក្នុងកម្មវិធីមួយឈ្មោះថាតម្រាច្បាប់ហើយកម្មវិធីតម្រាច្បាប់នេះបងប្អូនណាបើកបានហើយសូមបើកកម្មវិធីនេះរួចហើយសូមចុចពាក្យថាបដងបរហាហើយបងប្អូនណាដែលអត់ទាន់មានកម្មវិធីបណ្ណាល័យតម្រាច្បាប់ឬក៏កម្មវិធីតម្រាច្បាប់ទេបងប្អូនអាចទាញយកទៅដាក់ក្នុងទូរស័ព្ទដៃបានបើជាប្រភេទទូរស័ព្ទប្រភេទ Android បងប្អូនគ្រាន់តែចូលទៅក្នុង Play Store ហើយសរសេរជាភាសាខ្មែរនៅក្នុងនោះថាតម្រាច្បាប់ហើយចុចទាញដំឡើងដាក់ក្នុងទូរស័ព្ទដៃរបស់បងប្អូនបើបងប្អូនប្រើប្រភេទទូរស័ព្ទ iPhone ឬក៏ប្រភេទ Tablet បងប្អូនអាចចូលទៅក្នុង App Store ហើយចុចពាក្យថាតម្រាច្បាប់បន្តមកទៀតបើកម្មវិធីនឹងហើយបងប្អូនឆែករកពាក្យនេះដោយចូលទៅក្នុងពាក្យថាវចនានុក្រមដោយសារតែបងប្អូនក៏អាចរកបានហើយចឹកខ្ញុំសូមទាញយកកណ្ដាក់ទី2ព្រោះពេលដែលបងប្អូនចង់ដឹងថាអ្វីទៅបដងបរិហាសូមបងប្អូនរកនិយមន័យនៅក្នុងតម្រាច្បាប់តែទី2ដែលខ្ញុំសូមបកស្រាយថាតើធ្វើតាមពេលណាដែលយើងជាពលរដ្ឋអាចមានសិទ្ធបដងបរិហាគឺការបដងបរិហាវាមិនមែនជាការបដងបរិហាគេទេវាខុសគ្នាខុសគ្នាត្រង់ថាបដងបរិហាគឺជាការបដងទាំងឡាយណាដែលនេះដែលបណ្ដាលមកពីអំពើខុសច្បាប់របស់អង្គការរដ្ឋទង្វើដែលខុសពីក្រមសីលធម៌និងវិជ្ជាជីវៈរបស់អង្គការរដ្ឋដែលអង្គការរដ្ឋនឹងពួកខ្ញុំបានរៀបរាប់ជូនហើយអញ្ចឹងឲ្យតែស្ថាប័ននឹងធ្វើខុសពីក្រមសីលធម៌និងវិជ្ជាជីវៈរបស់ខ្លួនគឺយើងជាពលរដ្ឋមានសិទ្ធិប្តឹងបរិហារទី2ពលរដ្ឋមានសិទ្ធិប្តឹងបរិហារក្នុងករណីដែលមានអំពើខុសច្បាប់របស់អង្គការសង្គមក៏យើងជាពលរដ្ឋអាចប្តឹងបានដែរឧទាហរណ៍យើងឃើញបុគ្គលិករបស់អង្គការសង្គមណាមួយធ្វើខុសឧទាហរណ៍អង្គការសង្គមស៊ីវិលធ្វើខុសយើងក៏អាចប្តឹងបរិហារដែរឧទាហរណ៍គេពុករលួយគេធ្វើខុសពីក្រមសីលធម៌និងវិជ្ជាជីវៈធ្វើខុសនឹងច្បាប់ចូលស៊ីសុខសុំរលំជាដើមពុករលួយជាដើមយើងអាចប្តឹងបានទី3យើងជាពលរដ្ឋអាចប្តឹងបរិហារបាននៅក្នុងការធ្វើនៅអំពើខុសច្បាប់របស់បុគ្គលិកអង្គការទាំងនោះអំបញ្ញមិញគឺបាននិយាយអំពីការប្តឹងជាលក្ខណៈស្ថាប័នឧទាហរណ៍ថាយើងឃើញថាតឡាការដំបងធ្វើខុសយើងដាក់ពាក្យបណ្ដឹងប្តឹងក្នុងនាមជាស្ថាប័នទាំងមូលនឹងតែម្ដងទាំងអង្គការរដ្ឋទាំងអង្គការសង្គមគឺប្តឹងស្ថាប័នតែម្ដងគឺហៅថាបណ្ដឹងបរិហារមួយទៀតគឺប្តឹងបុគ្គលិកនៅក្នុងស្ថាប័នរដ្ឋនិងស្ថាប័នសង្គមនឹងតែម្ដងនេះក៏ហៅថាបណ្ដឹងបរិហារដែរគឺប្តឹងរាល់ចំណុចទាំងឡាយណាអំពើទាំងឡាយណាដែលពួកគេធ្វើខុសក្រមសីលធម៌វិជ្ជាជីវៈទី2គឺធ្វើឲ្យខូចខាតនៅផលប្រយោជន៍រួមក៏យើងអាចធ្វើការប្តឹងព្រោះធម្មតាយើងចេះដាក់ពាក្យបណ្ដឹងយើងចេះរាយការណ៍អញ្ចឹងអាជ្ញាធរមានសមត្ថកិច្ចគេដឹងថាត្រូវគេត្រូវចាត់ចែងយ៉ាងម៉េចហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ករណីទីធំធំប៉ុណ្ណឹងចាស់ពាក់ព័ន្ធជាមួយនឹងបណ្ដឹងបរិហារជំនុំវិសាតាមបីប្តឹងបរិហារយើងត្រូវប្តឹងទៅតុលាការប៉ុន្តែពាក្យថាប្តឹងបរិហារប្តឹងរឿងអីអាមួយបរិហារគេអានេះអត់ទេប្តឹងបរិហារទៅទេ
បណ្ដឹងបរិហាគឺបណ្ដឹងបរិហាបងប្អូនជួយឆ្លើយសិនមកមុននឹងខ្ញុំឆ្លើយពុទ្ធសភាមិញបង្ហើបហើយតើបណ្ដឹងបរិហាតើកអរណីអ្វីខ្លះទើបយើងអាចបណ្ដឹងបានហើយតើបណ្ដឹងបរិហាធម្មតាយើងនិយាយពីបណ្ដឹងរារយើងបណ្ដឹងចោលលួចអាហ្នឹងចោលលួចបណ្ដឹងចោលប្រន់ហ្នឹងចោលប្រន់បណ្ដឹងរំលោភអាហ្នឹងគឺរំលោភសេពសានភវៈប៉ុន្តែឥឡូវយើងបណ្ដឹងបរិហាតើបណ្ដឹងបរិហាហ្នឹងបណ្ដឹងក្នុងករណីអីខ្លះទើបហៅថាបណ្ដឹងបរិហាបងប្អូនជួយឆ្លើយតិចមកជួយឆ្លើយគ្នានេះមកតើអ្វីទៅតើករណីណាខ្លះទើបយើងជាពលរដ្ឋអាចបដិងបានហើយតើករណីបដិងបរិហារហ្នឹងបងហ៊ុនសែនតើយើងបដិងរឿងអីពលរដ្ឋអាចបដិងរឿងអីបដិងរឿងបរិហារហ្នឹងហើយបដិងហ្នឹងប្រឆាំងនឹងអង្គការរដ្ឋដែលធ្វើខុសស្ថាប័នរដ្ឋធ្វើខុសស្ថាប័នសុខាភិបាលស្ថាប័នសាលារៀនដូចម្សិលមិញអីគ្រាន់តែខ្ញុំទៅផ្សាយហ្នឹងចង់មកខាត់ហ្នឹងអាហ្នឹងយើងអាចបដិងបរិហារបានប៉ុន្តែតើករណីអ្វីខ្លះហើយតើបដិងបរិហារកើតមើលមកបងប្អូនសិនតើយើងបដិងរឿងអីហើយតើបដិងបរិហារបងគូហៀបងសារាកុងគូបើស្ដាប់រៀនច្បាប់ប្រវត្តិសាស្ត្រយល់ខ្លះមិនបញ្ចេញមតិបង្ហោះចែករំលែកខ្លះតើមានប្រយោជន៍សម្រាប់ជាដែរទេមាននៅតែមានបងសារាកុងគូព្រោះទី1បងគឺជាខ្មែរបើបងចេះហើយយ៉ាងហោចណាស់គឺខ្មែរម្នាក់ចេះណាចឹងបានប្រយោជន៍ដល់បងទី2គឺពេលដែលបងចេះហើយគេបោកបងលេងកោតនេះហើយគឺជាចំណេញដល់ជាតិព្រោះបងជាចំណែករបស់ជាតិលើកលែងបងសារាងកុងគូមិនចង់ធ្វើជាចំណែករបស់ជាតិតែបើកាលណាចែករំលែកគឺវាបានប្រយោជន៍ដល់សង្គមដល់ជាតិមួយបានច្រើនទូលំទូលាយជាងមុនប៉ុណ្ណឹងតោះបងធីមចដាតើទ្រព្យសម្បត្តិរបស់រដ្ឋនិងទ្រព្យសម្បត្តិឯកជនរបស់រដ្ឋមានលក្ខណៈខុសគ្នាដោយបែបអោតើទ្រព្យសម្បត្តិរបស់រដ្ឋនិងទ្រព្យសម្បត្តិឯកជនខុសគ្នារបៀបណាទ្រព្យសម្បត្តិរដ្ឋគឺជាទ្រព្យសម្បត្តិរបស់រដ្ឋទ្រព្យសម្បត្តិទាំងឡាយណាដែលមិនមែនជារបស់រដ្ឋគឺជារបស់ឯកជនខុសគ្នាត្រង់ហ្នឹងទ្រព្យឯកជនរបស់រដ្ឋអត់ស្រួលណាទ្រព្យឯកជនរបស់រដ្ឋទ្រព្យឯកជនរបស់រដ្ឋអោនិយាយតាមខ្ញុំបញ្យលណាឥឡូវបញ្យលហើយចោះដើម្បីឲ្យបងប្អូនដទៃទៀតបានឆ្លើយសំណួរផ្សេងពាក្យថាទ្រព្យឯកជនរបស់រដ្ឋឧទាហរណ៍មន្ទីរពេទ្យជាមន្ទីរពេទ្យរដ្ឋណាគឺជារបស់រដ្ឋដល់តាពេលនៅក្នុងបរិវេណមន្ទីរពេទ្យហ្នឹងក្នុងបរិវេណមន្ទីរពេទ្យមានអាគារហ្នឹងហើយគឺជាអាគារឯកជនរបស់រដ្ឋហោះមានបុគ្គលិកសុខាភិបាលបុគ្គលិកសុខាភិបាលហ្នឹងហើយគឺជារបស់ឯកជនរបស់មន្ទីរពេទ្យអ្នកណាក៏ប៉ះមិនបានដែរអត់បានទេណាអានឃ្លីនឹងឡើងវិញប្រហែលជាគាត់សួររឿងមាននៅក្នុងរដ្ឋធម្មនុញ្ញតែបងអត់ដឹងថាគាត់នៅក្នុងណាណាពេលដែលនិយាយថាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋគឺបានន័យថាឥឡូវខ្ញុំនិយាយរឿងវត្តអារាមមួយចុះវត្តអារាមគឺជារបស់សាធារណៈតែនៅក្នុងវត្តមានអីនៅក្នុងវត្តមានសាលាឆាន់តាឆាននឹងហើយគឺជារបស់ឯកជនរបស់វត្តរបស់ឯកជនរបស់វត្តណោះអញ្ចឹងដូចនេះដូចជាសាលារៀនគឺជារបស់រដ្ឋតែអាគារចាត់ការបន្ទប់សិក្សានឹងគឺជារបស់ឯកជនរបស់រដ្ឋរបស់ឯកជនរបស់រដ្ឋណោះតោះឥឡូវបើប៉ុណ្្នឹងសិនទៅខ្ញុំតាមកចាស់សំណួរចាត់គន្លឹះនឹងបានបងសឿននឹង Go Driver ប្តឹងបរិហារក្នុងករណីដែលអង្គការរដ្ឋអង្គការសង្គមធ្វើខុសច្បាប់អត់តាន់ទេ
អានអានអានខ្ញុំអត់សួរខ្ញុំអត់សួរសំណួរហ្នឹងទេខ្ញុំអត់សួរសំណួរហ្នឹងទេខ្ញុំសួរតែករណីខ្លះសាកករណីខ្លះណាខ្លះហើយតែករណីប្តឹងបរិហារបងប្អូនអត់ឆ្លើយសំណួរហ្នឹងមិនបានព្រោះខ្ញុំចង់ឲ្យឆ្លើយសំណួរហ្នឹងសិនឆ្លើយខុសចិត្តខ្ញុំខ្ញុំអត់សួរទេប៉ុន្តែឆ្លើយខុសសំណួរអាហ្នឹងដែលខ្ញុំចង់លុះត្រាតែមន្ត្រីធ្វើនឹងអនុវត្តតាមច្បាប់ណាលោកពូចាក់សេងក្មួយសួរថាអ្វីទៅហើយតែប្តឹងបរិហារហ្នឹងតែករណីអ្វីខ្លះទើបយើងអាចតែប្តឹងបរិហារបានករណីអ្វីករណីក៏រូណស្អីដូចខ្ញុំនិយាយខាងដើមថាករណីចោលប្លន់នេះយើងប្តឹងបានមែនទេការហៅថាករណីចោលប្លន់ប្តឹងបរិហារបងសារ៉ាំយូណាអត់ទេអត់ទេប្រហែលជាប្តឹងបរិហារណាអើបងឃៀងឌីណាប្តឹងបរិហាររំលោភច្បាប់ទីគេរំលោភច្បាប់គេរំលោភច្បាប់ហើយប៉ុន្តែឥឡូវខ្ញុំឆ្លើយសិនចុះប្រហែលជាបងប្អូនស្ដាប់សំណួរខ្ញុំមិនទាន់ទេបងសុគង្គខេមរៈពលរដ្ឋអាចប្តឹងបរិហារបានក្នុងករណីអង្គការរដ្ឋនោះនិងមន្ត្រីរដ្ឋនោះគឺលក់ទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដោយខុសច្បាប់ឧទាហរណ៍លក់ភ្នំតាម៉ៅចោលភ្នំតាម៉ៅជារបស់ឯកជនរបស់រដ្ឋរដ្ឋជារបស់រដ្ឋប៉ុន្តែការលក់ភ្នំតាម៉ៅនោះតើវាខុសច្បាប់ឬក៏ស្របតាមរដ្ឋខុសច្បាប់រដ្ឋខុសច្បាប់រដ្ឋនឹងហើយដែលពលរដ្ឋមានសិទ្ធិប្តឹងតបាទគឺប្តឹងបរិហារហើយតែប្តឹងបរិហារណាអូនអារីពាក្យថាប្តឹងបរិហារគឺពលរដ្ឋមានសិទ្ធិប្តឹងការពាររបស់ទ្រព្យសាធារណៈដល់ឲ្យចប់សរសេរផងពាក្យថាប្តឹងបរិហារគឺជាការប្តឹងដើម្បីការពារទ្រព្យសម្បត្តិសាធារណៈឧទាហរណ៍គេលក់អង្គរគេលក់ប្រាសាទអង្គរគេអភិវឌ្ឍប្រាសាទអង្គរឬក៏ទីតាំងអង្គរតាមអំពើចិត្តគេពលរដ្ឋមានសិទ្ធិប្តឹងតវ៉ាការពារប្រាសាទអង្គរគេលក់ព្រៃឡង់យើងជាពលរដ្ឋមានសិទ្ធិប្តឹងទាមទារការពារប្រៃឡង់គេលក់ទន្លេ4មុខគេលក់វាំងគេលក់គេបំផ្លាញណាស់មិនមែនលក់នេះលក់ខុសច្បាប់ណាស់បងណែមចិន្តាប្តឹងបរិហារគឺប្តឹងទៅមន្ត្រីនិងអង្គការរដ្ឋទាំងឡាយដែលបំផ្លាញទ្រព្យសម្បត្តិសាធារណៈមិនថាភូកទ្រព្យធម្មជាតិសមុទ្របឹងបួរទន្លេព្រៃរ៉ែភ្នំមិនថាជាភូកទ្រព្យសេដ្ឋកិច្ចទីតាំងប្រវត្តិសាស្ត្រទីតាំងសេដ្ឋកិច្ចមួយចំនួនមិនថាទ្រព្យសម្បត្តិវប្បធម៌ភូកទ្រព្យវប្បធម៌វត្តអារាមសាលារៀនទីសក្ការៈបូជាកន្លែងដូនតាខ្លួនឯងគេលក់ខ្ទេចខ្ទីយើងជាពលរដ្ឋមានសិទ្ធិប្តឹងបរិហារពាក្យថាប្តឹងបរិហារគឺប្តឹងការពារទ្រព្យសម្បត្តិរដ្ឋហើយក្នុងនេះឯកសារនេះគេសរសេរថាប្រជាពលរដ្ឋមានសិទ្ធិប្តឹងទាំងអង្គការរដ្ឋប្តឹងស្ថាប័នឧទាហរណ៍ឥឡូវសាលាខេត្តកំពង់ឆ្នាំងធ្វើខុសគឺយើងប្តឹងសាលាខេត្តទាំងមូលគឺប្តឹងសាលាខេត្តគឺប្តឹងអស់មន្ត្រីខេត្តហ្នឹងឯងដល់យើងប្តឹងចៅហ្វាយខេត្តគឺប្តឹងមន្ត្រីឬក៏បុគ្គលិករបស់អង្គការរដ្ឋឃើញទេប៉ុន្តែការប្តឹងបរិហារនេះគឺមិនមែនប្តឹងបរិហារតែទៅលើប្រឆាំងនឹងអង្គការរដ្ឋទេគឺប្រឆាំងនឹងក្រុមហ៊ុនឯកជនអង្គការសង្គមឬក៏ហៅថាអង្គការសង្គមដែរព្រោះមានអង្គការសង្គមមួយចំនួនមកកាប់ព្រៃមករឹបអូសយកដីស្រែចម្ការយកទ្រព្យសម្បត្តិសាធារណៈនានាមានក្រុមហ៊ុនឯកជនមួយចំនួនមកបំផ្លាញព្រៃឈើមកកាប់ព្រៃឈើមកបំផ្លាញសាលារៀនមកបំផ្លាញវត្តអារាមនោះគឺយើងប្តឹងប្រឆាំងនឹងក្រុមហ៊ុនឯកជនហៅថាប្រឆាំងនឹងអង្គការសង្គមហើយនឹងបុគ្គលិករបស់អង្គការសង្គមនោះបងប្អូនជំនួសភាសា
នេះគឺជាការប្តឹងបរិហារណោះប្តឹងការពៀបងតាមុខអានឹងហើយវាជាទ្រព្យសម្បត្តិសាធារណៈយើងប្តឹងមិនមែនទៀមទាសូមឲ្យលោកហ៊ុនសែនជួយអត់មានលោកហ៊ុនសែនជួយទេប្តឹងបើបងប្អូននៅតែបន្តប្រើប្រាស់នៅអរិយាប័ត្រមួយសូមឲ្យលោកហ៊ុនសែនធ្វើនេះធ្វើនោះសូមឲ្យរដ្ឋមន្ត្រីកសិកម្មឈប់ឲ្យអនុញ្ញាតឲ្យនាំចូលទំនិញបរទេសនាំចូលស្រុកណែងប់ហើយបើយ៉ាងហ្នឹងខ្មែរអើយរដ្ឋធម្មនុញ្ញឲ្យខ្មែរប្តឹងបរិហារយើងអត់ប្របួរគ្នារៀនហើយចាស់ស្រូនសភាឯងខ្លាំងយ៉ាងម៉េចក៏មិនប្រឹងទៅចេះទៀតណាបងប្អូនជនរួមភាសាពួកយើងបានដឹងថាកិច្ចការងារភារកិច្ចនេះពួកយើងគឺត្រូវរៀនឲ្យចេះបើយើងមិនចេះទេយើងមិនទាន់ចេះផងហើយយើងទៅធ្វើអីពួកខ្ញុំក៏កំពុងរៀនបងប្អូនក៏ត្រូវរៀនហើយយើងប្របួរគ្នារៀនទៅណាចេះពួកយើងកំពុងរៀនហើយបើម្នាក់រៀនហើយហើយចាប់ដើមចេញទៅច្បាំងម្នាក់ឯងងាប់តែម្នាក់ឯងហ្នឹងហើយយើងប្របួរគ្នារៀនហើយយើងចាប់ដើមចេញយកច្បាប់នេះយកទៅការពារជាតិទាំងអស់គ្នាម្នាក់ស្លាប់នៅសល់100ស្លាប់នៅសល់1000ពួកយើងគង់នឹងស្លាប់ទោះបីជាមិនការពារជាតិក៏គង់នឹងស្លាប់ដែរតែបើការពារជាតិវានឹងបានសល់ជាចំណែកដល់ជាតិទុកឲ្យខ្មែរជំនាន់ក្រោយៗបងធីតាអញ្ចឹងប្តឹងបរិហារគឺប្តឹងការពាររបស់ទ្រព្យសម្បត្តិសាធារណៈពីអង្គការរដ្ឋពីអង្គការសង្គមដែលបំផ្លាញពីមន្ត្រីពីបុគ្គលិករបស់អង្គការរដ្ឋនិងអង្គការសង្គមដែលបំផ្លាញអញ្ចឹងយើងអាចប្តឹងជាបុគ្គលក៏បានយើងប្តឹងជាអង្គការឬក៏ស្ថាប័នក៏បាននេះហៅថាប្តឹងបរិហារសុភាមួយទៀតគឺប្តឹងអីប្តឹងទាមទារប្តឹងថាបាណាសូមជួយបបូនជំនួមភាសាប្តឹងតវ៉ានេះគឺបានន័យថានៅពេលដែលគេមករំលោភយើងអញ្ចឹងយើងត្រូវទៅប្តឹងតវ៉ាចំពោះភាគីម្ខាងទៀតឧទាហរណ៍ថាគេមករំលោភនៅសហគមន៍ឬក៏បឹងនៅក្នុងភូមិយើងព្រោះជាបឹងសាធារណៈដែលយើងប្រើជាប្រយោជន៍រួមនៅក្នុងភូមិអញ្ចឹងបើមានក្រុមហ៊ុនណាមួយមករំលោភគឺយើងអាចប្តឹងតវ៉ាបានពោះយើងប្តឹងដើម្បីការពារនៅផលប្រយោជន៍សាធារណៈដែលក្នុងនោះវាមានផលប្រយោជន៍យើងដែរប្តឹងតវ៉ានេះឧទាហរណ៍ថាបើយើងប្តឹងហើយបើយើងបានដាក់ពាក្យបណ្តឹងហើយប៉ុន្តែគឺការដោះស្រាយនោះគឺមិនទាន់បានបញ្ចប់ទេយើងអាចប្តឹងតវ៉ាមានន័យថាយើងអាចប្តឹងទៅដល់ស្ថាប័នខ្ពស់ជាងនឹងទៅទៀតឧទាហរណ៍យើងប្តឹងទៅសាលាដំបងតុលាការដំបងអញ្ចឹងបើតុលាការដំបងអង្គលករណីរបស់យើងຕົកយើងត្រូវបន្តប្តឹងទៀតយីហៅថាប្តឹងតវ៉ាគឺបន្តប្តឹងទៅដល់សាលាឧទ្ធរហើយបើសាលាឧទ្ធរដោះស្រាយមិនចេញទេយើងអាចបន្តប្តឹងទៀតទៅដល់តុលាការកំពូលគឺហៅថាបណ្តឹងតវ៉ានិយាយរួមបណ្តឹងតវ៉ានេះគឺគេយើងតវ៉ាទៅលើអ្វីដែលគេធ្វើការរំលោភឬក៏បំផ្លាញផលប្រយោជន៍សាធារណៈរបស់យើងយើងហៅថាប្តឹងតវ៉ាឧទាហរណ៍កាលរឿងភ្នំតាម៉ៅអញ្ចឹងគឺយើងអាចប្តឹងតវ៉ាបានពីព្រោះគេមករំលោភឬក៏ធ្វើខុសពីដំណើរការនីតិវិធីនៃការដាក់តំបន់ហ្នឹងជាតំបន់អភិវឌ្ឍឧទាហរណ៍មួយទៀតដែរបណ្តឹងតវ៉ាគឺត្រង់ថាប៉ះសិនបើគេចង់រៀបចំដាក់តំបន់មួយជាតំបន់ដីសហគមន៍ឬក៏ជាតំបន់សម្បទានប៉ុន្តែវាប៉ះពាល់ដល់ដីរបស់យើងហើយយើងមិនអនុញ្ញាតយើងមិនឲ្យមានការអភិវឌ្ឍទេ
អញ្ចឹងយើងអាចដាក់បណ្ដឹងតវ៉ាបានដើម្បីការពារនៅផលប្រយោជន៍របស់យើងផងពួកគេមករំលោភគេមិនបានប្រព្រឹត្តតាមដំណើរការនឹងនីតិវិធីនៃច្បាប់បងប្អូនពាក្យថាប្តឹងតវ៉ាហ្នឹងដល់តែគេរំលោភយើងទើបប្តឹងដល់តែយើងយល់ថាវាអយុត្តិធម៌ទើបប្តឹងក្នុងករណីបងសានសិទ្ធនឹងបងពើនៅឯសៀមរាបដីរបស់ពួកគាត់ដែលបានសេះសល់ពីដូនតារបស់គាត់ចេញពីឪពុកម្ដាយរបស់គាត់ហើយត្រូវបានអង្គការរដ្ឋរំលោភគឺកងទ័ពមករឹបអូសយកដេញគាត់ចេញពីផ្លូវមកខាងគាត់មកនៅដីមកខាងទៀតកងទ័ពមកយកទៀតការដែលពីរអ្នកប្តីប្រពន្ធជាមួយនឹងបងនិងប្អូនប្រុសរបស់គាត់11គ្រួសារបូកជាមួយនឹងអ្នកភូមិ207គ្រួសារគឺត្រូវបានរំលោភដោយមន្ត្រីរដ្ឋនិងដោយក្រុមហ៊ុនឯកជនមួយចំនួនពេលដែលគាត់យល់ថាការរំលោភដីធ្លីនេះគឺជាអំពើអយុត្តិធម៌ដែលពួកគាត់ត្រូវប្តឹងទាមទារតវ៉ានោះហើយហៅថាប្តឹងតវ៉ាប្តឹងតវ៉ាដល់តែគេមករំលោភអត់ដូចប្តឹងបរិហារទេប្តឹងបរិហារគេមិនមករំលោភទេប៉ុន្តែវារំលោភដល់របស់សាធារណៈយើងប្តឹងមិនមែនមករំលោភយើងទេតែយើងប្តឹងព្រោះវាជារបស់រួមគេមករំលោភវត្តយើងគេមករំលោភសាលារៀនយើងគេមករំលោភដីបឹងដែលខ្ញុំកំពុងឈរយើងហាអានឹងហើយដែលយើងត្រូវប្តឹងបរិហារតែប្តឹងតវ៉ាបានយ៉ាងម៉េចបានអ្នកគេមករំលោភហើយយើងប្តឹងរំលោភយើងរំលោភដីយើងរំលោភផ្ទះយើងមកវាយយើងមកជេរយើងមកចោទប្រកាន់យើងមកធ្វើឲ្យយើងបាត់បង់កិត្តិយសគេឈ្មោះអញ្ចឹងយើងប្តឹងវាអាចទៅជាប្តឹងបរិហារគេក្នុងហ្នឹងក៏មានបានអ្នកប្តឹងតវ៉ាណាបងប្អូនអញ្ចឹងពាក្យថាប្តឹងតវ៉ាគឺមានការរំលោភហើយយើងត្រូវការយុត្តិធម៌ទើបយើងប្រើពាក្យថាប្តឹងតវ៉ាពាក្យចុងក្រោយនៅក្នុងនេះគឺដែលយើងអាចប្តឹងអង្គការរដ្ឋនិងអង្គការសង្គមនោះគឺប្តឹងទារសំណងជួសជុលការខូចខាតអាមិញហ្នឹងគឺប្តឹងតវ៉ាអានេះគឺប្តឹងទារសំណងឧទាហរណ៍គេជាម៉ែស្រូនខ្ញុំប្តឹងទារសំណងសងជំងឺចិត្តតែឯងជាម្ដាយខ្ញុំយ៉ាងម៉េចប៉ះពាល់ដល់កិត្តិយសខ្ញុំឃើញណាអាហ្នឹងប្តឹងទារសំណងអាប្រឹងតវ៉ានោះអានប្តឹងរយុទ្ធធម៌ហើយដល់អានេះគឺប្តឹងទារសំណងទារសំណងអ្នកឯងឧទាហរណ៍ឥឡូវស្រាប់តែមកហប់ផ្លន់យកដីស្រែចម្ការខ្ញុំខ្ញុំអត់មានអាហារហូបចុករយៈពេល1ឆ្នាំអញ្ចឹងខ្ញុំត្រូវប្តឹងទារសំណងហ្នឹងអ្នកឯងធ្វើឲ្យខ្ញុំខូចប្រយោជន៍ដែលដីហ្នឹងខ្ញុំអាចធ្វើបានរហូតដល់1ឆ្នាំហ្នឹងខ្ញុំអាចធ្វើបានរហូតដល់20លានរៀលតែដោយសារតែអ្នកនៅតែមកប្រទឹសទៅទាញអ្នកឯងមករំខានពួកយើងធ្វើទុកបុកម្នេញរហូតដល់ពួកយើងអត់បានធ្វើដីស្រែចម្ការយើងយើងខាត1ឆ្នាំអញ្ចឹងប្តឹងទារសំណងនឹងឲ្យតែប្តឹងទារសំណងគឺប្តឹងឲ្យគេសងនៅអ្វីដែលយើងខូចខាតអាចជាទ្រព្យសម្បត្តិអាចជាគេឈ្មោះសុភាមេត្តា39ប៉ុណ្ណឹងចុះឲ្យបងប្អូននោះនេះគេឲ្យយើងប្តឹងទារសំណងគឺឲ្យប្តឹងទៅតុលាការប្រយ័ត្នចាញ់បោកគេអាគេឲ្យយើងប្តឹងទៅក្រៅប្រព័ន្ធតុលាការនោះក្នុងនេះគេឲ្យប្រព័ន្ធតុលាការសូមឲ្យសុភាជួយអានបន្តិចចុះបាទបងប្អូនជនរួមភាសាការប្តឹងទារសំណងនេះវាអាចស្ថិតនៅក្នុងរូបភាពផ្សេងផ្សេងទៀតដែរឧទាហរណ៍ថាស្រាប់តែគេដាក់តំបន់ដីសម្បត្តិសេដ្ឋកិច្ចវាចំដីស្រែចម្ការរបស់យើងអញ្ចឹងយើងអាចប្តឹងទារសំណងដោយសំណងនោះជាទូទៅមិនមែនគេគិតតែរយៈពេលដែលបងប្អូនខូចខាតដីស្រែចំពោះមុខបច្ចុប្បន្នទេព្រោះធម្មតា
គេត្រូវគុណមើលផលដែលបងប្អូនផលស្រែចម្ការបងប្អូនធ្វើបានហ្នឹងហើយគេត្រូវគុណបន្តបន្តទៀតថាទម្រាំតែអាចប្រគល់ដីផ្សេងឬក៏បើគ្មានតំបន់ដីផ្សេងទៅប្រគល់ឲ្យបងប្អូនពូដឹងតែដាក់ជាតំបន់សម្បទានហើយគឺការសំណងគេត្រូវបន្តកិរិយាតាមហ្នឹងទៀតធ្វើម៉េចបានឲ្យបងប្អូនចំជីវិតបានហើយបងប្អូនអាចអានថែមនៅក្នុងច្បាប់នៃការទារសំណងនេះអាចអាននៅក្នុងច្បាប់ដីធ្លីក៏បានជាច្បាប់មេឬក៏បងប្អូនអាចអានថែមទៀតនៅក្នុងច្បាប់សម្បទានគឺសិតតែនិយាយអំពីការទារសំណងដូច្នេះជាការបញ្ជាក់ចុងក្រោយនៃការផ្សាយថ្ងៃនេះថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិប្តឹងបរិហារបងប្អូនបានឮហើយពួកខ្ញុំបញ្ជាក់រឿងប្តឹងបរិហារប្តឹងតវ៉ាឬក៏ប្តឹងទារសំណងជួសជុលការខូចខាតដែលបណ្ដាលមកពីអង្គើខុសច្បាប់របស់អង្គការរដ្ឋរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះការដោះស្រាយបណ្ដឹងតវ៉ានិងសំណងជួសជុលការខូចខាតជាសមត្ថកិច្ចរបស់តុលាការដូចនេះរាល់ការប្តឹងរបស់បងប្អូនបរិហារក៏ដោយប្តឹងតវ៉ាក៏ដោយប្តឹងទារសំណងក៏ដោយគឺទៅប្រព័ន្ធតុលាការហើយប្រព័ន្ធតុលាការគឺមាន3កម្រិតបងប្អូនចាំជួយអានតុលាការដំបូងគេមានឯកទេសទទួលរឿងក្តីបែបណាខ្លះតុលាការអូថូនិងតុលាការជាតិពួកសូមអាននៅក្នុងច្បាប់នៃការបង្កើតអង្គការតុលាការពួកខ្ញុំគិតថាមានការចែករំលែកប៉ុណ្ណឹងចុះសម្រាប់ការផ្សាយរដ្ឋធម្មនុញ្ញនាថ្ងៃត្រង់នេះពួកខ្ញុំបន្តចែករំលែកបន្តជួបជាមួយនឹងបងប្អូនអ្នកត្បូងមុំទៀតនៅការចែករំលែកអំពីកិច្ចប្រឹងប្រែងថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃវគ្គបណ្ដុះបណ្ដាលរបស់ពួកយើងពួកធ្វើចំនួន2ថ្ងៃណានៅខាងក្រោយនេះគឺជាផ្ទះលោកតាហេងសំរិនបងប្អូនហើយពួកយើងចេញពីត្បូងមុំនេះគឺរសៀលនេះហើយហើយម៉ោង4ពួកខ្ញុំចេញដំណើរទៅរង្វង់មូលស្វាយអន្ទោនៅឯខាងព្រៃវែងណាបងប្អូនសូមសុភាស្រូនលំអន់កាយវិចារនឹងចិត្តសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា